honored to invite Samdech Mahabhavor Thapaday Hun Manet, Prime Minister of the Kingdom of Cambodia, to deliver his opening remarks on stage. Samdech Thapaday, Prime Minister, please. Monsieur François Coban, vice-président du MEDEF international, représentant spécial de la ministre de l'Europe et des Affaires étrangères pour les relations économiques avec le pays. Monsieur Jérôme Price, secrétaire d'État au Cambodge, président du Conseil des Affaires de l'Asie-Cambodge. លោកស្រីទាំងអស់ជាទីគោរពមុននឹងចាប់ផ្ដើមសន្ទរកថារបស់ខ្ញុំសូមនិយាយជាភាសាបារាំងចំពោះមិត្តភ័ក្ដិរបស់យើងមកជាភាសាបារាំងបាទសូមអរគុណអវុគីវនីអូកម្ពុជាបាទអ្នកមកពីប្រទេសកម្ពុជាមកប្រទេសកម្ពុជាជាលើកទី1នេះបាទសូមថ្លែងអរគុណនិងស្វាគមន៍ហើយអ្នកដែលរស់នៅហើយអ្នកដែលរស់នៅធ្វើការនៅក្នុងប្រទេសនេះបាទខ្ញុំសូមស្វាគមន៍យ៉ាងកក់ក្ដៅដោយជាជាកម្ពុជាទៅហើយនឹងអ្នកទាំងអស់គ្នាបាទខ្ញុំគឺថាជឿចិត្តនៅកិលាបាទហើយខ្ញុំសូមឲ្យប្រទេសបារាំងនឹងបាទជាប់នៅវគ្គតែកណ្ដាលផ្ដាច់ប្រត់ថានៅក្នុងបាទគប់អឺរ៉ុបបាទពានរង្វាន់អឺរ៉ុបJe souhaite de tout cœur qu'elle sera championne une nouvelle fois. បាទខ្ញុំសង្ឃឹមថាប្រទេសបារាំងនឹងក្លាយជាជើងឯកជាថ្មីម្ដងទៀតបាទសូមជូនពរ Mais maintenant je reviens à mon discours que je dois. បាទឥឡូវនេះខ្ញុំសូមនិយាយជាភាសាខ្មែរ Peut-être la prochaine fois ហើយជាលើកចុងក្រោយរបស់ខ្ញុំនឹងព្យាយាមធ្វើជាភាសាបារាំងតែម្ដងលើកក្រោយបាទប៉ុន្តែលើកនេះខ្ញុំ will say ខ្ញុំសូមឲ្យ traducteur professionnel បាទបកប្រែអាជីពរបស់យើងដើម្បីឲ្យគាត់បកប្រែដើម្បីឲ្យយល់បាទកាន់តែ Mais ne vous inquiétez pas le traducteur បាទគឺការបកប្រែគឺមានបាទក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំពិតជាមានសេចក្តីសោមនស្សជាណៃដែលបានចូលរួមជាអធិបតីក្នុងវេទិកាធុរកិច្ចបារាំងកម្ពុជាលើកទី2នៅរាជធានីភ្នំពេញនៃប្រជាណាចក្រកម្ពុជាខ្ញុំសូមថ្លែងអំណរគុណនឹងវាតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរួមគ្នារបស់សភាពាណិជ្ជនិងឧស្សាហកម្មបារាំងនៅកម្ពុជាទឹកទីប្រឹក្សាពាណិជ្ជកម្មក្រៅប្រទេសរបស់បារាំងប្រចាំកម្ពុជានិងសភាពាណិជ្ជកម្មក្នុងការសហការរៀបចំព្រឹត្តិការណ៍ដ៏មានកិត្តិយសរភាពនេះជាលើកទី2ខ្ញុំក៏សម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះអាដាមលោកជំទាវលោកលោកស្រីមកកាន់វេទិកាថ្ងៃនេះដែលជាកលានុវត្តភាពកលានុវត្តដ៏ពិសេសវិសាលក្នុងការពង្រឹងចំណងមិត្តភាពនិងស្វែងរកសក្តានុពលធំធេងសម្រាប់ភាពជាដៃគូសេដ្ឋកិច្ចរវាងប្រជាជាតិរបស់យើងវេទិកាធុរកិច្ចបារាំងកម្ពុជាលើកទី1ត្រូវបានចាប់ផ្ដើមធ្វើនៅទីក្រុងប៉ារីសក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចផ្លូវការរបស់ខ្ញុំទៅកាន់សាធារណរដ្ឋបារាំងកាលពីខែមករាកន្លងទៅដែលជាជំហានសំខាន់ដំបូងសម្រាប់ការរៀបចំវេទិកាធុរកិច្ចលើកទី2ថ្ងៃនេះ
ខ្ញុំសង្ឃឹមយ៉ាងមុតមមថាយើងនឹងបន្តប្រពៃណីដ៏សំខាន់នេះដើម្បីជំរុញទំនាក់ទំនងឲ្យកាន់តែស៊ីជម្រៅក្នុងចំណោមសហគមន៍ធុរកិច្ចរបស់យើងនិងបង្កើតកលានុវត្តភាពដែលផ្ដល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកសម្រាប់អ្នកចំនួនក្រោយទៀតជាមួយនឹងទស្សនវិស័យសេដ្ឋកិច្ចដ៏អស្ចារ្យរបស់កម្ពុជាខ្ញុំជឿជាក់ថាទូរជនបារាំងនឹងអាចមើលឃើញពីកលានុវត្តភាពដ៏ធំទូលាយនៅក្នុងទិដ្ឋភាពធុរកិច្ចនិងការវិនិយោគរបស់កម្ពុជាដំណើរទស្សនកិច្ចផ្លូវការរបស់ខ្ញុំនៅទីក្រុងប៉ារីសនៅដើមឆ្នាំនេះនាំមកនូវលទ្ធផលផ្លែផ្កាជាច្រើនលទ្ធផលដ៏សំខាន់បំផុតមួយគឺការព្រមព្រៀងរំលងកម្រិតនៃទំនាក់ទំនងទ្វេភាគីរបស់យើងសម្ដៅសម្រេចបាននូវភាពជាដៃគូយុទ្ធសាស្ត្រគោលដៅនេះនឹងធ្វើឲ្យទំនាក់ទំនងរបស់យើងកាន់តែស៊ីជម្រៅលើគ្រប់វិស័យចាប់ពីកិច្ចការសហការនយោបាយរហូតដល់កិច្ចការសហការសេដ្ឋកិច្ចលើពីនេះតាមរយៈភ្នាក់ងារអភិវឌ្ឍបារាំង AFT បារាំងបានផ្ដល់ជំនួយបន្ថែមទៀតដល់កម្ពុជាលើវិស័យអាទិភាពចំនួន3គឺទឹកស្អាតធម្មពលនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងទំហំទឹកប្រាក់សរុប215លានអឺរ៉ូឬប្រហែល235លានដុល្លារអាមេរិកដើម្បីគាំទ្រដល់ការវិនិយោគរបស់កម្ពុជាទៅជាសេដ្ឋកិច្ចរីកលូតលាស់ប្រកបដោយជាភាពបរិយាបន្នស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាកិច្ចសហការរបស់យើងមានវិសាលភាពលើសពីនយោបាយនិងជំនួយអភិវឌ្ឍន៍ឯកឧត្តមជាជិពាសូមយកអាសម្រាប់កាសតិចនេះជូនលោកជំទាវម្នាក់របស់ខ្ញុំនេះជូនគាត់ធ្វើគាត់ស្ដាប់មួយពីរនេះពាក់ព័ន្ធនឹងកិច្ចសហការសេដ្ឋកិច្ចបារាំងនៅតែជាដៃគូពាណិជ្ជកម្មនិងវិនិយោគធំជាងគេមួយនៅកម្ពុជាក្នុងចំណោមប្រទេសអឺរ៉ុបពាណិជ្ជកម្មទ្វេភាគីរបស់យើងបានកើនឡើងជាលំដាប់ដែលមានទំហំទឹកប្រាក់515លានក្បៀង21លានដុល្លារអាមេរិកក្នុងឆ្នាំ2023និង206ក្បៀង4 41លានដុល្លារអាមេរិកក្នុងរយៈពេល5ខែដើមឆ្នាំ2024ក្រុមហ៊ុនបារាំងជាច្រើនដោយរាប់ចាប់ពីសហគ្រាសពហុជាតិ M&E រហូតដល់សហគ្រាសធុនតូចនិងមធ្យម SME បានបង្កើតមូលដ្ឋាននៅកម្ពុជាដូចជាវ៉ាងស៊ី Total Energy Accor Bread Bank និងសហគ្រាសធុនតូចនិងមធ្យមជាច្រើនទៀតដែលគ្រប់គ្រងដោយធុរជនបារាំងការវិនិយោគពីបារាំងរួមចំណែកដល់ការបង្កើតការងារការផ្ទេរជំនាញនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធដែលបង្កើតជាមូលដ្ឋានគ្រឹះសម្រាប់កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនៅកម្ពុជាអាដាមលោកជំទាវលោកលោកស្រីនៅក្នុងបរិបទនៃភាពមិនប្រកបវិជាខ្ពស់ជាសកលដែលការចេញពីការធ្លាក់ចុះនៃសេដ្ឋកិច្ចសកលការកើនឡើងនៃភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងពាណិជ្ជកម្មការប្រែប្រួលអាកាសធាតុសង្គ្រាមនៅអ៊ុយក្រែននិងចំនួនប្រដាប់អាវុធនៅមជ្ឈមបូព៌ាសេដ្ឋកិច្ចកម្ពុជានៅតែមានភាពធ្ងន់ដោយសម្រាប់បានអត្រាកំណើនប្រមាណ 5% នៅឆ្នាំ2023ជាមួយនឹងការព្យាករណ៍កំណើនសេដ្ឋកិច្ច 6% នៅឆ្នាំ2024កន្លងសេដ្ឋកិច្ចដ៏រឹងមាំនឹងមានភាពធន់នេះបានជំរុញឲ្យកម្ពុជាក្លាយជាគោលដៅវិនិយោគដ៏លេចធ្លោមួយក្នុងចំណោមទីផ្សារដែលកំពុងរីកលូតលាស់នៅតំបន់អាស៊ីអាគ្នេយ៍នៅក្នុងទស្សវត្សចុងក្រោយនេះកម្ពុជាតែងតែស្ថិតក្នុងចំណោមប្រទេសអភិវឌ្ឍន៍តិចតួចដែលទទួលបានការវិនិយោគផ្ទាល់ពីបរទេសច្រើនជាងគេ
ក្នុងឆ្នាំ2023ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងវិនិយោគចំនួន268ដែលមានទំហំទឹកប្រាក់ជិត 4.9 លានដុល្លារអាមេរិកករណីនេះបានធ្វើឲ្យកម្ពុជាក្លាយទៅជាប្រទេសដែលបានទទួលការវិនិយោគផ្ទាល់ពីបរទេសច្រើនជាងគេក្នុងចំណោមប្រទេសអភិវឌ្ឍន៍តិចតួចបើយោងតាមរបាយការណ៍វិនិយោគពិភពលោករបស់សន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍន៍ UNCTAD ក្នុងឆមាសទី1ឆ្នាំ2024កម្ពុជាសម្រេចបានសន្ទុះនៃលំហូរវិនិយោគផ្ទាល់ពីបរទេសកាន់តែខ្លាំងដែលក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងសរុបចំនួន190ដែលបានមានតម្លៃ 3.2 លានដុល្លារអាមេរិកកើនឡើង3ដងបើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2023លើសពីនេះជាមួយនឹងការដាក់បញ្ចូលនៅក្នុងបញ្ជីតាមដានគោលដៅ FDI ដែលលេចធ្លោឆ្នាំ2024របស់ Financial Times កម្ពុជាជាប់ចំណាត់ថ្នាក់ខ្ពស់ក្នុងចំណោមគោលដៅវិនិយោគកំពូលទាំង50របស់ពិភពលោកដែលការនេះបានបង្ហាញឲ្យកាន់តែច្បាស់ពីភាពទាក់ទាញរបស់កម្ពុជាដល់វិនិយោគិនសកលសមិទ្ធផលដ៏រឹងមាំទាំងនេះគឺជាសក្តភាពដែលឆ្លុះបញ្ចាំងឲ្យឃើញពីភាពរឹងមាំនៃមូលដ្ឋានគ្រឹះសេដ្ឋកិច្ចកម្ពុជាដូចជាទីតាំងយុទ្ធសាស្ត្រនៅចំចំណុចកណ្ដាលនៃតំបន់នឹងការប្រមូលផ្ដុំនៃកម្លាំងពលកម្មដែលវ័យក្មេងរស់រវើកនិងមានជំនាញខ្ពស់ក៏ដូចជាប្រសិទ្ធភាពនៃគោលនយោបាយផងដែររដ្ឋាភិបាលតែងតែប្រកាន់ខ្ជាប់នូវអភិក្រមគ្រប់គ្រងធុរកិច្ចដោយផ្ដល់ការគ្រប់គ្រងនិងជំរុញដល់វិស័យឯកជននៅគ្រប់ដំណាក់កាលនៃប្រតិបត្តិការអាជីវកម្មយើងបានកំពុងអនុវត្តច្បាប់គោលនយោបាយនិងយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីលើកកម្ពស់ទិដ្ឋភាពធុរកិច្ចនិងការធ្វើការវិនិយោគយ៉ាងច្រើនលើហេដ្ឋារចនាសម្ព័ន្ធកន្លឹះលទ្ធភាពចូលទៅក្នុងទីផ្សារតំបន់ការងារសម្រុំកិច្ចគាំពារសង្គម Digital Loop ពាណិជ្ជកម្មនិងចេរភាពបរិស្ថានកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមានសេដ្ឋកិច្ចសេរីបំផុតក្នុងពិភពលោកវិនិយោគិនបរទេសអាចបង្កើតគម្រោងវិនិយោគជាមួយនឹងកម្មសិទ្ធិបរទេស 100%នៅក្នុងវិស័យភាគច្រើនដោយមិនមានលក្ខខណ្ឌតម្រូវឲ្យមានការចូលរួមពីវិនិយោគិនក្នុងស្រុកករណីលើកលែងតែមួយគត់គឺកម្មសិទ្ធិលើដីធ្លីកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដំបូងគេក្នុងតំបន់ដែលបានបើកស្ទើរគ្រប់វិស័យដល់ការវិនិយោគបរទេសចាប់ពីឆ្នាំ1994វិនិយោគិនបរទេសអាចផ្ញើប្រាក់ចំណេញទៅកាន់ប្រទេសដើមវិញដោយបានដោយមិនមានរបាំងលើពីនេះតាមរយៈច្បាប់ស្ដីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជាកម្ពុជាផ្ដល់នូវការលើកទឹកចិត្តជាច្រើនរួមជាមួយនឹងសេវាកម្មដែលប្រសើរជាងមុនតាមរយៈការស្រួលនីតិវិធីចុះបញ្ជីនិងការផ្ដល់សេវាថែទាំវិនិយោគយ៉ាងទូលំទូលាយដល់វិនិយោគិនក្នុងឆ្នាំនេះរាជរដ្ឋាភិបាលក៏បានដាក់ចេញនូវកម្មវិធីពិសេសជំរុញការវិនិយោគខេត្តព្រះសីហនុឆ្នាំ2024ដោយផ្ដល់ការស្រួលនីតិវិធីនិងអត្ថប្រយោជន៍ពិសេសបន្ថែមដល់វិនិយោគិនលើសពីច្បាប់ស្ដីពីវិនិយោគនៅឆ្នាំ2025យើងនឹងមានដាក់ចេញនូវគោលនយោបាយបន្ថែមទៀតដើម្បីជំរុញការវិនិយោគនៅខេត្តព្រះសីហនុជាពិសេសទៅលើផ្នែកទៅលើវិស័យមួយចំនួនផ្សេងៗទៀតរាជរដ្ឋាភិបាលតែងតែគិតគូរពីសុខុមាលភាពរបស់វិនិយោគិនទាំងអស់ដោយយកចិត្តទុកដាក់ស្ដាប់ជាប្រចាំនៅបញ្ហាប្រឈម
ដែលវិនិយោគិនលើកឡើងនឹងពង្រឹងទំនាក់ទំនងឥតឈប់ឈរជាមួយវិស័យឯកជនដើម្បីដោះស្រាយបញ្ហាដែលកើតឡើងថ្មីថ្មីប្រកបដោយប្រសិទ្ធភាពនិងសក្តិភាពដោយប្រកាន់ខ្ជាប់នូវគោលការណ៍គិតរួមធ្វើសកម្មភាពរួមនិងទទួលខុសត្រូវរួមនៅក្នុងស្មារតីនេះរាជរដ្ឋាភិបាលនឹងកំពុងបង្កើតនិងអនុវត្តជាបន្តបន្ទាប់នូវយន្តការដែលផ្ដល់មធ្យោបាយងាយស្រួលបំផុតសម្រាប់វិស័យឯកជនក្នុងការបញ្ចេញមតិកង្វល់និងសំណូមពរយន្តការដែលលេចធ្លោជាងគេគឺវេទិការាជរដ្ឋាភិបាលផ្នែកឯកជនខ្ញុំបានធ្វើជាអធិបតីក្នុងវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19កាលពីខែវិច្ឆិកាឆ្នាំ2023កន្លងដែលបានអនុវត្តកញ្ចប់វិធានការកែតម្រង់ជាក់ស្ដែងចំនួន11ក្រុមក្រសួងស្ថាប័នពាក់ព័ន្ធបាននឹងកំពុងអនុវត្តនឹងតាមដានយ៉ាងជាប់លាប់ក្នុងប្រកបដោយភាពបរិសកម្មនៅរាល់វិធានការដែលត្រូវបានដាក់ចេញនៅក្នុងវេទិការាជរដ្ឋាភិបាលផ្នែកឯកជនលើកទី19ជាលទ្ធផលនៅក្នុងរយៈពេលប្រមាណខែមកនេះយើងសង្កេតឃើញនៅលទ្ធផលជោគជ័យជាបន្តបន្ទាប់ដែលធ្វើឲ្យបរិយាកាសធុរកិច្ចកាន់តែមានភាពអំណោយផលជាងមុនជាក់ស្ដែងរាជរដ្ឋាភិបាលបានសម្រាលបន្ទុករបស់វិស័យឯកជនពាក់ព័ន្ធនឹងការចុះបញ្ជីអាជីវកម្មការស្នើសុំអាជីវអញ្ញាប័ណ្ណអនុលោមភាពការងារនិងអនុលោមភាពគណនីនៃសវនកម្មជាដើមរាជរដ្ឋាភិបាលបាននឹងកំពុងផ្តល់អាទិភាពខ្ពស់ដល់ការកែតម្រង់ពន្ធដារគ្រប់ជ្រុងជ្រោយតាមរយៈការរៀបចំនិងអនុវត្តនីតិវិធីប្រតិបត្តិស្តង់ដារដើម្បីដោះស្រាយកង្វល់របស់វិស័យឯកជនជាពិសេសពាក់ព័ន្ធនឹងសវនកម្មនិងការវាយតម្លៃពន្ធឡើងវិញយើងបានធ្វើការយ៉ាងជិតស្និទ្ធនឹងពិគ្រោះយោបល់ជាមួយវិស័យឯកជនក្នុងការរៀបចំនីតិវិធីប្រតិបត្តិស្តង់ដារទាំងនេះ ដើម្បីបង្កើនប្រសិទ្ធភាពភាពអាចប៉ាន់ប្រមាណបាននិងតម្លាភាពនៃរដ្ឋបាលសារពើពន្ធរាជរដ្ឋាភិបាលក៏បាននឹងកំពុងលើកកម្ពស់កិច្ចសម្រួលពាណិជ្ជកម្មតាមរយៈការកាត់បន្ថយថ្លៃឡូជីស្ទីកនិងដឹកជញ្ជូនការដាក់ឲ្យប្រើប្រាស់នូវប្រព័ន្ធបញ្ជរតែមួយជាតិ National Single Window នឹងការបំពេញបែបបត់គយមុនពេលទំនិញមកដល់ Pre Arrival Processing ជាដើមនៅក្នុងស្មារតីស្តៀងគ្នានេះរាជរដ្ឋាភិបាលបានបង្កើតគណៈកម្មការជាន់ខ្ពស់ចំនួន2ដើម្បីពង្រឹងការបដិញ្ញាចិត្តរបស់រាជរដ្ឋាភិបាលធ្វើឲ្យប្រសើរឡើងនៅធុរកិច្ចនិងការវិនិយោគតាមរយៈកិច្ចសហការឥតឈប់ឈរជាមួយវិស័យឯកជនទី1ក្រុមប្រឹក្សាពិគ្រោះយោបល់គោលនយោបាយពាណិជ្ជកម្មដែលដឹកនាំដោយទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសផ្ដល់កំណែការណែនាំឯកទេសលើការអភិវឌ្ឍនិងការអនុវត្តយុទ្ធសាស្ត្រពាណិជ្ជកម្មក្នុងគោលបំណងធ្វើសមរណកម្មកម្ពុជានៅក្នុងសេដ្ឋកិច្ចតំបន់និងសកលអកាន់តែស៊ីជម្រៅព្រមទាំងធ្វើឲ្យវិស័យឯកជនក្លាយជាទូអង្គសេដ្ឋកិច្ចដ៏ចម្បងនៅក្នុងវិសាលលកុំពាណិជ្ជកម្មទាំងមូលទី2គណៈកម្មការជំរុញការដោះស្រាយបញ្ហាវិស័យឯកជនដែលដឹកនាំដោយទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនឹងតាមដានវាតម្លៃផ្ដល់ដំណោះស្រាយប្រកបដោយប្រសិទ្ធភាពចំពោះបញ្ហាប្រឈមរបស់វិស័យឯកជននិងជំរុញបន្ថែមទៀតនៅបរិយាកាសធុរកិច្ចនិងការវិនិយោគដែលអំណោយផលដល់កម្ពុជាអាដាមលោកជំទាវលោកលោកស្រីខ្ញុំសូមអញ្ជើញវិនិយោគិនបារាំងទាំងអស់មកស្វែងយល់ពីសក្តានុពលវិនិយោគដ៏ធំធេងស្វែងរកកលានុវត្តភាពដ៏សម្បូរបែបនិងធ្វើការសម្រេចចិត្តជាយុទ្ធសាស្ត្រដើម្បីទាញយកផលប្រយោជន៍ពីទំនាក់ទំនងទ្វេភាគីដ៏ជិតស្និទ្ធរបស់យើងកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការស្វាគមន៍និងការផ្តល់ការគាំទ្រពេញទំហឹង
ក៏ដូចជាការទទួលបដិសេធកិច្ចដល់វិនិយោគិននិងធុរជនខ្ញុំសូមស្វាគមន៍ចំពោះសម្រាប់ការសម្រេចចិត្តដ៏ឆ្លៀសវៃរបស់វិនិយោគិនទាំងអស់ជាពិសេសវិនិយោគិនបារាំងដែលជ្រើសរើសនិងមានបំណងមកបណ្ដាក់ទុននៅកម្ពុជាដោយផ្ទាល់ឬចាប់ដៃគូជាមួយវិនិយោគិនក្នុងស្រុកខ្ញុំមានសន្តិធិនិយមថាបន្ទាប់ពីវេទិកានេះកម្ពុជានឹងទទួលបានទំហំវិនិយោគនៃធុរកិច្ចបារាំងបន្ថែមទៀតដែលអាចបំបីកំណត់ត្រាឆ្នាំមុនៗឆ្លៀតក្នុងឱកាសនេះខ្ញុំមានមោទនភាពនឹងសូមប្រកាសថាកម្ពុជាគឺជាបេក្ខភាពរៀបចំកិច្ចប្រជុំកំពូល Francophonie ឆ្នាំ2026នៅទីក្រុងប្រវត្តិសាស្ត្រនៅខេត្តសៀមរាបព្រឹត្តិការណ៍ដ៏មានកិត្តិយសភាពនេះនឹងបង្ហាញអំពីបេតិកភណ្ឌវប្បធម៌និងការប្តេជ្ញាចិត្តរបស់កម្ពុជាចំពោះគុណតម្លៃនៃ Francophonie កិច្ចប្រជុំកំពូលនេះគឺជាឱកាសមួយក្នុងការបង្ហាញពីសមិទ្ធផលរបស់ប្រទេសយើងលើកំពស់ភាពសម្បូរបែបនៃវប្បធម៌និងភាសារបស់យើងនិងពង្រឹងទំនាក់ទំនងជាមួយបណ្ដាប្រទេស Francophonie ដទៃទៀតការសម្រេចចុងក្រោយលើបេក្ខភាពរបស់កម្ពុជានឹងត្រូវធ្វើឡើងនៅខែតុលាឆ្នាំនេះហើយសង្ឃឹមថានឹងទទួលបាននៅលទ្ធផលក៏ដូចជាការរំពឹងទុកខ្ញុំក៏សូមអរគុណទៅដល់ឯកឧត្តមទីនាយកប្រដីមកក្រុងដែលបានគ្រប់គ្រងទៅដល់បេក្ខភាពកម្ពុជានិងប្រទេសប្រាសគ្រប់គ្រងទៅដល់បេក្ខភាពកម្ពុជាដើម្បីធ្វើជាម្ចាស់ផ្ទះ Francophonie 2026នេះជាទីបញ្ចប់ខ្ញុំសូមជូនពរឲ្យវេទិកានេះទទួលបានជោគជ័យនិងសូមជូនពរឲ្យឯកឧត្តមលោកជំទាវលោកលោកស្រីមានសុខភាពល្អនឹងទទួលបានជោគជ័យគ្រប់ភារកិច្ចខ្ញុំសូមប្រកាសបើកវេទិកាធុរកិច្ចបារាំងកម្ពុជាលើកទី2ចាប់ពីពេលនេះតទៅសូមអរគុណ